មុតម៉េតនេះសួរថាជូនលុយឪពុកម្ដាយមិនស្មើគ្នាពេលខែបុណ្យបាទប្រអត់ម្ដាយក្មេកនិងម្ដាយបកោជូនអត់ស្មើគ្នាអើយឲ្យថ្លឹងហ្នឹងវាពិបាកថ្លឹងបើនៅអាហ្នឹងចាំបាច់ត្រូវតែថ្លឹងបើមិនអញ្ចឹងទេវាកើតរឿងហ្នឹងវាអាចកើតរឿងដែរអឺឪពុកវិសាខាគាត់ទូនមានកូនគាត់ហ្នឹងកូនស្រីគាត់ហ្នឹងឲ្យអឺខែភ្លើងហ្នឹងគឺពុកម្ដាយក្មេកហ្នឹងភ្លើងតាមិនស្រួលទេណាមិនត្រជាក់ទេណាមែនទេភ្លើងតាខែមិនស្រួលឆេះឆេះមិនបានទេចឹងបានសរសើរកំណត់ញោមដែរគាត់ដូរគ្នាគិតញោមស្រីគិតខាងតាយាយញោមប្រុសហើយញោមប្រុសគិតខាងតាយាយញោមស្រីដូរគ្នាគិតវិញហ្នឹងហើយដល់ចឹងគិតបានប៉ុណ្ណាប៉ុណ្ណឹងហើយអឺបើសិនជាថាងឲ្យខាងប្រពន្ធគិតខាងម៉ែឯងទៅខាងប្ដីគិតខាងឪឯងទៅអាហ្នឹងវាអាចពិបាកណាដល់ដូរគ្នាគិតចឹងទៅដូចមួយយ៉ាងដែរពុកម្ដាយក្មេកស្រឡាញ់កូនភាសាជាងស្រឡាញ់ខ្លួនឯងកូនអញមិនសូវកើតចាញ់កូនភាសាណែអាហ្នឹងសុកមួយយ៉ាងដែរថាប៉ុន្តែចិត្តនោះបើយើងនិយាយពីតាមទំនៀមរបស់ចិត្តនោះវាមិនងាយស្មើទេឲ្យស្មើហ្មងបើម្រាមដៃយើងអត់ស្មើហ្នឹងហើយចិត្តហ្នឹងវាអកុសលកើតជាធម្មតាចឹងប៉ុន្តែយើងរកវិធីសាស្ត្រកុំតាមអំណាចចិត្តយើងតាមគោលការណ៍យើងធ្វើអីតាមគោលការណ៍មិនធ្វើតាមអំណាចចិត្តលំអៀងទេនឹងបានសុខសុខសន្តិមត់ហ្នឹងសុខថាវាមិនកើតរឿងធំប៉ុណ្ណឹងឯងណាប្រមាណតែ10ហើយប្រអប់ហ្នឹងហើយបើយើងធ្វើតាមចិត្តហ្នឹងហោះហើយមិនដឹងស្អីទេចិត្តហ្នឹងហើយឈ្មោះសាទកំសោមនេះសួរថាតើមាដែលគេនិយាយហ្នឹងជាមាក្នុងចិត្តឬក៏មាមានរូបដូចមនុស្សមាដែលយើងអាចមើលឃើញពីសោតបានមាន4ពិតប្រាកដនៅក្នុងខ្លួនរបស់យើងរាល់ថ្ងៃហ្នឹងណាពីដើមមកដល់នេះរលឹងតិចមើលដើមដល់មកឃើញអ្ហ៎មុខស្មាងឹតដែរបាទនៅបានបាទហ្នឹងអឺមាន4ដែលយើងកប់3កំណត់ដឹងហើយមានប្រយោជន៍សម្រាប់យើងមាខាងក្រៅដែលថាមកចាញ់ព្រះសម្មាសម្ពុទ្ធនោះទោះមានឬមិនមានវាអត់មានអីមកបញ្ជាក់ទេយ៉ាងច្រើនយើងថាតាមកាពីប៉ុណ្ណឹងឯងទោះជាមានមែនក៏នៅតែយើងវាមិនអស់ចិត្តនៅតែមិនអស់ចិត្តចង់លើកកពីណាមកថាចង់ថាអីមកថាក៏យើងមិនអស់ចិត្តទេព្រោះវាអត់ឃើញហ៎ពិសោធន៍វាអត់បានប៉ុន្តែមានដែលពិសោធន៍បានគឺមាននៅក្នុងខ្លួនយើងយើងដែលលើពាក្យថាបញ្ចមាបញ្ចមាបញ្ចមាហ្នឹងមា5ហ្នឹងហើយបញ្ចមាទី1គឺខន្ធមា
ីវិតរាងកាយរបស់យើងនឹងចាត់ទុកថាជាមាពីព្រោះយើងរាល់ថ្ងៃពិបាកសប្ដាហ៍ថ្ងៃហ្នឹងវានាំភារៈឲ្យយើងតាំងពីព្រលឹមទល់ដល់ព្រលប់ដើម្បីរស់ស៊ីចិញ្ចឹមជីវិតចិញ្ចឹមខ្លួនហ្នឹងរឿងអីរឿងខាន់ហ្នឹងវាត្រូវការបច្ច័យ4ត្រូវការបាយទឹកនំចំណីឈឺបន្តិចតោពោល8ឃើញទេដែលព្រះអង្គត្រាស់ថាណដ្ឋិខន្ធៈសមាទុក្ខាទុក្ខណាណាស្មើដោយខន្ធហ្នឹងមិនមានអីមិនបានទុក្ខណាណាស្មើដោយខន្ធមិនមានថាខន្ធហ្នឹងវានាំនៅភរៈដែលយើងរវល់ហ្នឹងឯងដែលសាតវីហ្នឹងនឹងដូចជាមាចុងក្តៅពេកមិនបានត្រជាក់ពេកមិនកើតហេវពេកមិនបានឃើញទេសំខាន់យើងរហូតបើយើងគេស្រឡាញ់វាទៅយើងវាអត់ដឹងហ៎ណ ឹងអាមាមួយទៀតហៅថាកិលេសមាកិលេសមាហ្នឹងគឺដកយកទូអកុសលផ្សេងផ្សេងហ្នឹងនៅក្នុងខណ្ឌដដែលហ្នឹងទេប៉ុន្តែដោយសារវាពិសេសជាងខណ្ឌដតីទៀតវាតាមរុកគួនរំខានចិត្តខណ្ឌមាមិញគឺផានខណ្ឌ5ហ្នឹងឯងហ្នឹងទាំងអស់ហ្មងនឹងរូបវេទនាសញ្ញាសង្ខារវិញ្ញាណហើយដល់ពេលនិយាយតែកិលេសមាដកយកតែតួអកុសលឯងពីព្រោះវារំខានលើសពីអផ្សេងអញ្ចឹងហ្នឹងហើយរំខានលើសពីអផ្សេងវាធ្វើឲ្យយើងកើតទុកផ្លូវចិត្តនឹងពិបាកបិណ្ឌដេកមលក់អីចឹងហ្នឹងគឺមាផ្លូវចិត្តអីទៀតដូចទៅបានអភិសង្ការមាសង្ខារមាអភិសង្ខារមាហ្នឹងគឺកម្មអាហ្នឹងរត់បោកទាំងកុសលនិងអកុសលដែលកម្មវាបង្កើតសត្វលោកបង្កើតក្នុងនរកក៏ឲ្យរងទុកបង្កើតក្នុងប្រែតក៏ឲ្យរងទុកបង្កើតក្នុងមនុស្សក៏ឲ្យរងទុកបង្កើតក្នុងទេវតាក៏ឲ្យស្លាប់មកឃើញទេយ៉ាងហើយក៏វាទុកចង្អៀតចង្អល់ចិត្តដែរវាឲ្យកើតក្នុងកន្លែងទុកហ្នឹងណាបានជាចាត់ថាទាំងកុសលនិងអកុសលហ្នឹងជាមាដែរវាលែងទៅលោកុត្តរកុសលឯងលោកុត្តរកុសលមិនឈ្មោះថាជាមាទេពីព្រោះមិនជាកម្មបង្កើតខណ្ឌណាគឺជាកុសលដែលចូលមកផ្ដាច់ពូជខណ្ឌហ្នឹងជាកុសលដែលព្យាបាលឲ្យជារោគខណ្ឌហ្នឹងហើយមួយទៀតមច្ចុមាគឺសេចក្តីស្លាប់ហ្នឹងឯងយើងណាចូលចិត្តស្លាប់អ្ហ៎បើទោះជាមនុស្សមានរឿងរហូតដល់រស់មិនបានចង់ស្លាប់អីហ្នឹងក៏វាមិនមែនរឿងពេញចិត្តស្លាប់ទេដោយថាទ្រាំរស់មិនបានទៅប៉ុណ្ណោះទេបើថាឲ្យស្រឡាញ់ស្លាប់ហ្នឹងហ្មងគ្មានទេមែនទេអត់មានស្រឡាញ់ស្លាប់ទេហ្នឹងហើយវាកាត់ផ្ដាច់ជីវិតយើងហ្នឹងឯងបានចាត់ទុកថាជាមាដែរអញ្ចឹងបានមួយទៀតហើយហើយមានមួយទៀតដែលទី5នោះគឺមានទេវបុត្រមាដែលចាញ់ប្រពុតអីនោះប៉ិនយើងរាល់ថ្ងៃយើងអាចសន្និមត់ថាអ្នកដែលរំខានយើងចាត់ទុកថាជាមាដែរមាខាងក្រៅណាហ្នឹងហើយបើប្រពុតព្រះអង្គទៅរោធមានទេវបុត្រមាហ្នឹងមករារាំងមករំខានតែយើងអត់មានមាននឹងមែនក៏ប៉ុន្តែក្នុងជីវិតយើងមានអ្នករំខានដែរតាយើង
ជាងការរំខានយើងទៅមិនឲ្យយើងរស់បានសុខអីចឹងទៅអាហ្នឹងចាត់ទុកជាមារខាងក្រៅនោះដែរមារទី5ហ្នឹងប៉ុន្តែមារហ្នឹងខាងក្រៅទេមារដែលប្រពុតបង្រៀនយើងមែនទេគឺអាមារ4ក្នុងចិត្តនេះក្នុងរូបកាយនេះដែលនាំយើងមកជួបបញ្ហាហ្នឹងមួយទៀតហើយសំសួរថា77ខណៈដូចម្ដេចគិតជាវេលាបានទេអឺទៀមទាឲ្យរៀនសិនបាននិយាយបានណាអាហ្នឹងមែន secret អីទេមែនរឿងដែលត្រូវលាក់បាំងអីទេប៉ុន្តែគ្រាន់ដូចយើងយកកណិតថ្នាក់ទី12យកមកបញ្យលថ្នាក់បឋមអញ្ចឹងវាមិនត្រូវហ៎ទាញ a កតា x a កឫច a ណានេះចេះនិយាយគ្នាមិនដឹងយល់ថាម៉េចទេដូចគ្នាថ្នាក់ដំបូងគឺត្រូវយល់ពី2ម្ដង2ទៅណាអញ្ចឹងសូមអធិស្ឋានថាត្រូវរៀនសិនបានបញ្យលបានអានោះនឹងហើយសីហារតនៈតើសាងសង់វិហារនិងសាលារៀនមួយណាគួរសាងសង់មុនអាហ្នឹងវាស្រេចនៅលើតម្រូវការបើត្រូវការបរៀនសង់សាលាមុនទៅហើយបើសាលាវាមានហើយហើយលោកត្រូវធ្វើសង្ឃកម្មអីអត់មានកន្លែងធ្វើហើយលោកច្រើនផងធ្វើវិហារទៅអាហ្នឹងវាស្រេចនៅលើថាតើត្រូវការណាមួយមុនអញ្ចឹងណាហើយធ្វើវិហារហើយរៀននៅវិហារហ្នឹងក៏បានលោកណាអាត្មារៀននឹងពហិណាកាលពីក្មេងយើងខាងពហិទុកធ្វើបន់មិនអាត្មារៀនពហិហ្នឹងវាស្រេចយើងប្រើទៀតពហិហ្នឹងយើងធ្វើទៅអីយើងធ្វើឲ្យដាក់ជាសាលារៀនក៏មានតោះអីមានតោះអីទេយើងធ្វើឲ្យប្រើជាប្រយោជន៍ទៅត្រូវដល់ពេលធ្វើកម្មក៏ធ្វើទៅហើយត្រូវរៀនក៏រៀនទៅមានអីពហិហ្នឹងធ្វើជាសាលារៀនបានតាមានដឹងអីមានចេះបកកាយអីពហិហ្នឹងហ្នឹងហើយស្រាច់យើងប្រើតាអដល់សម័យពលគេយកធ្វើគុកក៏ពហិមិនប្រកែកមែនទេនៅពហិមួយនៅខេត្តតកែវថ្មទៅឃើញអាខ្នោះនៅជាប់អាបាតពហិឡើយគេយកទៅដាក់ធំជ្រូកក៏បានដាក់សាលារៀនក៏បានមានតោះអីទេអត់ខអីសោះហ្នឹងហើយហ្នឹងហើយយើងវាខ្វល់រូបភាពខាងក្រៅណានេះមិនចេះអានោះមិនចេះប្រើបានជាប្រយោជន៍ធ្វើសាលាឆាន់គិតតែឆាន់ណាស់មិនកន្លែងធម្មសភាកន្លែងសន្តានាសាកិច្ឆាអញ្ចឹងទៅថ្ងៃរៀនសូត្រដូចថ្មទៅធ្វើមនីរដ្ឋដំបងហ្នឹងដឹងណាពហិណាមិនភិទេឲ្យតែមលុបរៀនហេះគាត់កត់មានតែកូនកត់3ហ្នឹងហើយអាសាលាសង្កសីទៅមរុះថ្ងៃមុននេះកាលហ្នឹងគិតថាសាលាហ្នឹងធ្វើពីដើមម៉ៃស័កអើយដើមកាសជាហ្នឹងសសរហើយមើលទៅដូចស្អាតដែរញាតិញោមគាត់ប្រសពរុំសំពុតកំមឹងកំងពេញហ្នឹងឯងគិតថាធ្វើយ៉ាងយូរតែ3ឆ្នាំឯងសាលាហ្នឹងមានអាចយើងរីកចម្រើនទៅធ្វើសាលាថ្មីព្រោះមានរីកអីបើស្មានមិនដែររលុយហើយស្មានពរៀនទាំងសរសាសង្កសីហ្នឹងឲ្យថតទៅផ្សាយទៅអីទៅញាតិញោមលូរូអស់ចាមកមើលសាលាកពុកដឹងស្រាប់ឲ្យស្មានមិនដែររស់អីស្មានវាសំខាន់អ្នកទៅឃើញចង់ធ្វើអាហ្នឹងអូខេយល់ថាអើគួរធ្វើហើយគួរធ្វើទៅដូចសាលាថ្មហ្នឹងទៅកើតប្រហែលឆ្នាំហ្នឹងតន់ហើយស្រួលមកហ្នឹងហើយហើយมันជាគោលដៅដូចថាអញ្ចឹងថាបើយើងចិត្តយើងថាអូខេបែបណាក៏យើងអាចរស់នៅបានដែរ
តែបើចិត្តយើងมันល្អទេអាសាលា4 5ជាន់មិនក៏វាឆ្លោះគ្នាដែរក៏វាកើតរឿងដែរខ្វះអីអ្នកធ្វើពហិធម្មធម្មសាលាធម្មធម្មឲ្យអង្គុយមួយគ្នាអត់កើតឆ្លោះគ្នាពេញនឹងឯងហើយអាត្មានៅនោះតែសាលាសង្កសីនឹងតែរហូតក្តៅមិនក្តៅធម្មអីអូត្រកទ្រាំច្រើនអាត្មាដូចទៅបរៀននៅស្ទងដំបងឆ្នាំមួយឆ្នាំពីរឆ្នាំដំបងអង្គុយហិតអាចជ្រូករហូតក្បែរគាត់នោះគេចំជ្រូកធំសុយឈឺក្បាលប៉ុន្តែទ្រាំមិនធ្វើម៉េចបើយើងអត់មានជំរឿហើយកន្លែងវត្តនីរតនារាមហ្នឹងដំបូងមានដើមឈើណាគាត់សង្កសីហើយវាទៀបពេលថ្ងៃថ្មាលូនដេកក្រោមគាត់មួយឆ្កែនោះអាថ្ងៃវាក្តៅពេកណាមិនសិនត្រជាក់ឯណាអត់ទេបានសบายចិត្តសบายចិត្តចង់តែអញ្ចឹងហើយបើជាវោវិញអាត្មាចង់ហែកឲ្យតែដាច់ទៅអត់ចង់បោះបងអាថ្មីទេអូវាទៅមកកាភ្លេវាហ្មងណងាអីចឹងបាននិយាយពីវត្តតិចនិយាយដល់កន្លែងហ្នឹងហើយថាគោលការណ៍របស់យើងតាំងពីដើមមកនោះគឺអត់យកការកសាងជាត្រីមុខទេយើងយកការផ្សព្វផ្សាយធម៌ហើយគេមកមកដំបូងញាតិញោមសួរថាអាត្មានៅវត្តណាថាមិនចង់ប្រាប់ថានៅវត្តណាអាត្មាដូចអត់ចង់ឲ្យញាតិញោមនៅថា who am I ឬក៏ where I'm from អីគឺមិនសូវសំខាន់ហ្មង one people know that what I'm talkingគឺចង់ឲ្យតែដឹងថាអាត្មាកំពុងនិយាយអីតែប៉ុណ្ណាអាត្មាជានរណានៅណាអីដូចសំខាន់អីប៉ុន្តែយូរយូរទៅញាតិញោមគាត់ចេះតែស្កាត់ទៅរកឃើញអញ្ចឹងទៅទៅដល់ឃើញទៅក៏ខ្វះនេះខ្វះនោះគាត់ចេះតែធ្វើអញ្ចឹងទៅហើយហ្នឹងអាត្មាសប្បាយចិត្តទៅទទួលដោយញញឹមហ្នឹងពីព្រោះគាត់មកដោយជ្រះថ្លាហើយអត់មានទៅបខំគាត់ដោយគាត់ទៅតល់អីទេចង់បានអញ្ចឹងចង់ឲ្យរបស់គេឲ្យគឺរបស់មែនមែនណាអត់មានទៅរៃឲ្យទៅតល់ប្លុករៃឲ្យឯងចូលវាមិនកើតអត់ហ្នឹងហើយអីឡើងហ្នឹងរបស់3ហ្នឹងមានម្ចាស់ឈោដោយថ្មអត់ដែលបកោបកាយទេបណ្ណាល័យបណ្ណាល័យលើវាស្ទះបន្តិចត្រូវរៀបប្លង់ហ្នឹងវាអត់តន់ត្រូវស្រួលលើហ្នឹងគូសាឡើងវិញបន្តិចជាស្រ័យម្ចាស់ទៀនផងដោយសារយឺតយ៉ាវរឿងហ្នឹងហ្នឹងក៏មានម្ចាស់ហើយព្រះវិជាបានឯដំអុកញាជារតនាគាត់ឈួរមេអ្នកណាចង់ចូលចូលមួយគាត់ទៅនឹងអាត្មាក៏វាឆ្លាស់ដៃឆ្លាស់ជើងអញ្ចឹងទៅអត់ខ្វល់ថាត្រូវទៅរីលុយរីកាក់អីទេអរគុណបានគាត់ទៅឃើញគាត់ឃើញខ្វះអញ្ចឹងទៅអត់ទិហេគាត់ចង់ធ្វើទៅហើយមុននេះយកមកពីបរាំងគាត់ឃើញវត្តវាធំអញ្ចឹងទៅបន្ទប់អនាម័យហ្នឹងវាមិនគ្រប់គ្រាន់ឥឡូវគាត់ម៉ៅធ្វើតែឯងគាត់នឹងចេញទាំងអស់នោះឲ្យគូប្លង់កម្រងប្រហែលជា4 ទៅ 50,000 ដុល្លារហ្នឹងអាហ្នឹងគាត់ថាបោះ
នឹងគាត់ម៉ៅតែឯងដែរឃើញទៅចឹងយើងមានទៅហៅអីប៉ុន្តែគាត់ជ្រះថ្លាចឹងនេះដូចផ្សាយពាណិជ្ជកម្មតិចណាប៉ុន្តែមិនមែនផ្សាយរោទេផ្សាយហ្នឹងគឺផ្សាយថាវាមានហើយហ្នឹងហើយចឹងបើនិយាយពីខ្វះវត្តវាមិនអស់អាកន្លែងខ្វះវត្តណាដូចវត្តណាតាំងពីកសាងរហូតដល់សង្ឃេបងប់ទៅវិញគឺវាខ្វះតែរហូតហ្នឹងប៉ុន្តែបើយើងចេះគ្រប់ណាសំខាន់ចេះគ្រប់មានប៉ុណ្ណាប៉ុណ្ណឹងទៅចាំបាច់ទៅដើរទៅអូនអីឥឡូវបើសួរថាអញ្ចឹងវត្តហ្នឹងវាគ្រប់អស់ហើយថាទេបើនិយាយឲ្យខ្វះខ្វះតែគ្រប់ហើយនឹងយើងចេះគ្រប់ប៉ុណ្្នឹងទៅបើញាតិញោមទៅដល់ឃើញថាវាខ្វះអីជ្រះថ្លាធ្វើអីអាហ្នឹងប្រាប់នោះអានោះអានោះចេះអានោះចេះប្រាប់មិនមែនអត់ប្រាប់ទេតែបើថាឲ្យទៅដល់កេះជួយផងមកអត់ទេរឹកធំតិចមិនថារឹកប៉ុន្តែចាំតាមពិតមិនចង់រំខានបរិស័ទចង់ឲ្យគាត់បដូរអរិយាប័តយល់សិនហ្នឹងយល់ដឹងសិនហើយគួរធ្វើអីក៏ធ្វើហ្នឹងទៅបើមិនធ្វើក៏តាមតណើទៅរៀបចំតែចិត្តគំនិតហ្នឹងឲ្យល្អទៅឲ្យវាស្រួលចូលទៅវត្តហ្នឹងឲ្យវាមាន feeling free កុំឲ្យទៅអង្គុយហ្នឹងនឹកឃើញហ្នឹងអញបានអីប្រគេនលោកទេអញបានអីកសាងទេព្រោះអញ្ចឹងវាទៅជាទម្លាប់ហើយវាទៅជាលោកអង្គុយសម្លឹងចង់តែបានអញ្ចឹងហើយហ្នឹងហើយអញ្ចឹងបានថាអាហ្នឹងយើងត្រូវគិតគូរទៅនឹងចង់ឲ្យបរិស័ទសាំងរឿងនៃអាត្មាដើរទេសនាតាមកន្លែងផ្សេងផ្សេងអីភិកច្រើនអាត្មាមិនយកលុយយកកាក់អីនោះដោយសារអីដោយសារអាត្មាចង់ផ្សាំងមនុស្សហ្នឹងតែពួកដូចទៅអាមេរិកទៅអីចឹងគឺទស្សនៈអ្នកនៅអាមេរិកគេគិតថាលោកស្រុកខ្មែរឲ្យទៅទៅគ្មានទៅរកអីទេរកតែលុយហ្នឹងបាទដើរធ្វើខុសគេហ្មងទៅរកលុយឲ្យនៅក្នុងវិញហ្នឹងទេសហ្នឹងចូលបន់ក្នុងទៀតប៉ុន្តែពិតអត់មានមានអីណាមានតែចិត្តហ្នឹងហើយតែគេមើលមកអាត្មាដូចសម្បោមជាអំដងមានបានទេទេសាលែកយកលុយហើយតែមានបើមិនមានធ្វើចឹងមិនកើតហ្នឹងហើយពាក្យថាមានវាមិនមែនសំដៅថាមានអីច្រើនទេគឺយើងចេះគ្រប់អាគ្រប់បានមានតែខ្វះអត់មានទេមែនទេហ្នឹងហើយគេអត់យល់អត្តន័យថាមានឬក្រហ្នឹងចឹងបានប្រធានាធិបតីណាមួយគាត់និយាយគេថាខ្ញុំជាអ្នកក្រប៉ុន្តែមកពីអ្នកនិយាយនឹងមិនយល់អត្តន័យថាក្រក្រទល់តែមិនគ្រប់អាចិត្តនៅខ្វះអាចិត្តចិត្តតែខ្វះនេះខ្វះនោះអាហ្នឹងឯងក្រតែយើងគ្រប់ប៉ុណ្ណឹងវាមានហើយហើយដល់ព្រះអង្គនិយាយពីសន្តោសនោះហ្នឹងហើយសន្តតថៃសេចក្តីសន្តោសជាមង្គលដ៏ឧត្តមសន្តោសខ្លាំងទៅហ្នឹងហើយវាដល់ចុកយើងសន្តោសថាអ្នកដែលយើងស្រឡាញ់អញ្ចឹងទៅណាឈានមកជាអៀនទៀតទៅសន្តោសបាទសន្តោសហ្នឹងមិនមែនមានន័យថាត្រាប្រណីទេសន្តោសនេះមានន័យថាចេះត្រេកអរនឹងអ្វីដែលខ្លួនមានអញ្ចឹងសន្តតថៃហ្នឹងហ្នឹងហើយបើអាខ្មែរយើងប្រើពាក្យថាសន្តោសហ្នឹងគឺថាអូត្រាស់អត្រាប្រណីអណិតខន្តីសន្តោសអាហ្នឹងន័យផ្សេងណាតែសន្តតថៃដែលប្រែថាចេះសន្តោសកន្លែងហ្នឹងមានន័យថាចេះគ្រប់គ្រាន់ណាចេះគ្រប់ចំពោះអ្វីដែលខ្លួនមានណាហ្នឹងមានហើយមនុស្សហ្នឹងមានប៉ុន្តែមិនមែនបានន័យថាខ្ជិលខ្ជាទេ
ចឹងបានបងអូនណាទីសួរស្មាមិនបានឆ្លើយគាត់ថាវាស្ដាប់ធัวទៅដូចអត់ឲ្យប្រឹងសោះឲ្យអស់អស់លោភៈបើឲ្យអីអីហ្នឹងអាហ្នឹងវគ្គដំបូងដែលមនុស្សយល់ដំបូងហ្នឹងចឹងច្រើនចឹងច្រើនបាក់ទឹកចិត្តហ្នឹងហើយសន្មាគារបស់ពុទ្ធមិនចឹងអីព្រះអង្គឲ្យប្រឹងប៉ុន្តែជាលក្ខណៈសម្មាអាជីវៈសំបីតែចិញ្ចឹមជីវិតហ្នឹងក៏ជាការបដិបត្តិធម៌ដែរគឺជាការបដិបត្តិធម៌ហ្មងឧទាហរណ៍ប្រឹងនៅក្នុងសម្មាដែលត្រឹមការងារដែលត្រឹមត្រូវបើយើងអត់ប្រឹងមិនឈ្នះអ្នកប្រព្រឹត្តអាក្រក់ណាគេអាក្រក់គេកັບគេច្រើនហ្នឹងគេចំណាញ់ច្រើនតាអញ្ចឹងហើយយើងដល់យករស់ស៊ីត្រឹមត្រូវបើយើងអត់ប្រឹងមិនចិញ្ចឹមជីវិតរស់មិនចឹងអានេះចេះតាបាទយើងស្ដាប់វាមិនស្រួលដូចចាស់ចាស់ខ្លះអូយអញស្ដាប់ធម៌ដូចគ្មានប្រយោជន៍ឯងឈប់ធ្វើការអញទៅវត្តហើយទៅវត្តយូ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 សឡឹងគេលុយមាត់បណ្ដោយបាក់វិចារទៅបានយើងទៅហ្នឹងហើយហ្នឹងហើយហ្នឹងខាងសំសពណៈចិត្តសត្វមានបាទត្រូវគឺការអត់យល់អត់យល់ដូចអង្គខ្លះដែលថាធ្លាប់ស្គាល់ដល់រៀនពីអនត្តារៀនពីអីអីលោកលែងចង់រៀនអីទាំងអស់អារៀនក៏ងប់មិនរៀនក៏ងប់ហ៎ទៅចឹងទៅហ្នឹងហើយស្ទើរហើយនរណាដែលប្រឹងដោយពុទ្ធនោះបើពុទ្ធគិតអញ្ចឹងស្រាច់ហើយយើងលែងបានស្ដាប់ឲ្យធន់នោះហ្នឹងប្រឹងទាំងយប់ទាំងថ្ងៃអ្នកយល់ធន់គឺប្រឹងមកហ្នឹងដូចញាតិញោមឃើញអាត្មាចេះតែនិយាយចេះតែបញ្យល់អញ្ចឹងគេសួរថាបានអីនេះវាបានសុបាយចិត្តដែរថាមានន័យថាពេលវេលាតិចតួចក៏យើងនៅតែប្រើឲ្យវាមានប្រយោជន៍ឥឡូវមកជីះឡានហ្នឹងទៅបើថ្មអត់និយាយបញ្យលអីខ្លះទេវាអស់ដូចគ្នាណាបើនិយាយប្រាជ្ញពីនេះពីនោះទៅអស់ដូចគ្នាប៉ុន្តែបើនិយាយចឹងទៅមានយ៉ាងហោចណាស់ស្ដាប់200នាក់ដែររួចទៅពោះពីហ្នឹងទៀតទៅគេអប់សុកទៅគេបើកស្ដាប់ទៅបានចំណុចអីអញ្ចឹងមិនចំពោះថាអ្នករៀនឬក៏អ្នករស់ស៊ីគឺគេចេះប្រើពេលឡើងល្មមអ្នកមានក៏ដែរអ្នករស់ស៊ីធំធំក៏ដែរគឺគេចេះចាយពេលរបស់គេមករៀនចេះដឹងក៏អញ្ចឹងមើលក្មេងៗដែលរៀនឆ្លាតគេចេះចាយពេលវេលារបស់គេហ្នឹងហើយអញ្ចឹងពេលវេលាបើយើងនិយាយពីលុយកាក់បានមកពីតកូលមកអាហ្នឹងយើងមិនស្មើគ្នាទេក៏ប៉ុន្តែពេលវេលាយើងមានស្មើគ្នាប៉ុន្តែ how we manage our time ណាវិធីសាស្ត្រដែលយើងប្រើប្រាស់ពេលវេលាដើម្បីឲ្យកើតជាប្រយោជន៍ហើយយើងអត់ទេគ្រូសាដូចញោមម្នាក់គាត់ចេះមកសួរអាត្មាដោះស្រាយមិនខ្មិចបងគាត់នឹងឆ្លោះគ្នាផឹកស្រាមកវិញបាទស្រែកសន្ធប់វ័យប្រពន្ធកូនចៅអញ្ញាចអញ្ញាចពេញហ្នឹងអានេះកម្មផលបាច់ទៅមើលជាមុខអីតែយើងធ្វើខុសធ្វើវាមិនត្រូវអញ្ញាអញ្ញាចទៅជាតិហ្នឹងឯងហ្នឹងហើយគាត់ប្រើពេលអីគាត់ប្រើពេលមួយស្រាគាត់ប្រើពេលមួយហ្នឹងឯងឃើញទេវាមានពេលណាចម្រើនវាអត់តែម្នាក់ដល់ស្មាបរោះរូបកូនក្មេងផឹកហ្នឹងស្មាគិតថា feeling អ្នកដែលកំពុងតែផឹកហ្នឹងក៏គាត់គិតថាមិនគួរដែរស្មាគិតណានៅពេលដែលគាត់ស្វាងក៏គាត់អាចគិតថាអូគ្រូថ្នាក់មែនឃើញក្មេងៗទូចកាន់ដបស្រាវិជាអីចាំប៉ិនសួរថាទាំងអស់ហ្នឹងវាបានមកពីណាបានមកពីយើងហ្នឹងយើងប្រើកូនឲ្យទៅទិញស្រាទិញអីនោះផឹកឲ្យរំសំបាយក្នុងមុខកូនហ្នឹងអញ្ចឹងបានបេបីណាស់មួយស្មាណាជួនកាលបាត់ប្រហែលថ្ងៃមកវិញលេងឈីលើកៅចេះគាត់ឈីដាក់ឈីឈីអីឈីហ្នឹងហ្នឹងមែនឈីឈីតែឈីឈីវិញអាហ្នឹងដូចឈីហុចកៅណា
អឺចាស់ពីណាវាមិនទៅឃើញចាស់ចាស់ហ្នឹងហ្នឹងអាហ្នឹងវាទោះប្រយ័ត្នទាំងអស់គ្នាម៉ែឪហ្នឹងរោមគ្រោះមិនមែនកូនស្មានស្មានគ្មានកូនផងចេះតែនិយាយបញ្យលហ្នឹងដូចស្អីព្រោះថ្នាក់កូនផឹកតាំងពីក្មេងទៅងាប់ឯងថ្លើមបន្តិចខ្ទេចអីអស់បែរតែរឿងផ្លូវចិត្តទេសម្រាប់សុខភាពហ្នឹងក៏វាខ្ទេចដែរហ្នឹងបើពេញវ័យចាំផឹកទៅអាហ្នឹងថ្លើមវាលូតលាស់គ្រប់គ្រាន់ហើយអាចវាមានកម្លាំងគ្រាន់បាល់ក៏ជាប់វាផឹកតាំងពីអាយុ2 3 10ទៅចាហ្នឹងហើយអញ្ចឹងទៅអាហ្នឹងមោទនភាពឯហ្នឹងអញ្ចឹងបាននៅនេះដូចមាន license ទេទិញស្រាលក់ស្រាថាមាន license ប៉ុន្តែទិញស្រាក៏ត្រូវមាន license ទៅទិញគ្រប់អាយុបានទៅទិញបានដែរគឺផឹកមែនប៉ុន្តែដល់អាយុបើយើងក៏ទៅនឹងទៅយើងកុំបន្ទោសទាំងមកពីប្រទេសអត់មានច្បាប់យើងដាក់ច្បាប់គ្រួសារយើងទៅបើយើងនៅនឹងហើយទាំងធ្វើម៉េចអាឡូកុំបន្ទោសតែរឿងយើងអត់ច្បាប់អត់ការគ្រប់គ្រងល្អយើងគ្រប់គ្រងគ្រួសារយើងទៅម្នាក់ម្នាក់ហ្នឹងកុំប៉ះសិនបើមិនសិនបើរហូតជាមួយគ្រប់គ្រងខ្លួនហ្នឹងគ្រប់គ្រងខ្លួនឯងហ្នឹងគ្រួសារហ្នឹងពីព្រោះយើងក៏ជាម្ចាស់ស្រុកអីទាំងអស់តែគ្នាហ្នឹងវាធោះបន្ទោសគ្នាវាមិនជាល្អមកហ្នឹងហើយយើងជាចង់ធ្វើមេឃុំសិនអញ្ចឹងហើយយើងជាចង់ទៅធ្វើមេស្រុកសិនបានកែប្រែសង្គមខ្លួនយើងកែអត់បានផឹកក៏ផឹកទៅណាអ្នកផឹកទាំងឡាយហ្នឹងប៉ុន្តែយើងមើលផងតើទៅវាចម្លងអតិពលអីខ្លះដល់ក្មេងដល់អីនោះប្រយ័ត្នឲ្យក្មេងរងគ្រោះមិនមែនកូនខ្មែរទេតើខ្មែរអត់កូនទេអត់មានកូននៅនងទេមកជានិយាយហ្នឹងអាណិតកូនរបស់អ្នកទាំងអស់គ្នាហ្នឹងតើអត់មានកូនអីត្រូវខ្វល់ទៅវិញ្ញាណឆ្នាំញៀនអីអត់ទេអត់មានកូនអីទេស្មារតីតែក្រោយមានដឹងហើយបើឥឡូវអត់មានអីស្មារដល់ឃើញអញ្ចឹងដល់ឃើញក្មេងៗឲ្យផឹកអាវ៉ាខ្សែអីអញ្ចឹងមិនមែនឬផ្ទោសរបស់ក្មេងទេហើយស្មារគិតថាមិនដឹងមានកូនមកធ្វើអីស្មារអត់ហ៊ានមានកូនទេមិននៅស្រុកខ្មែរមិនហ៊ានមានកូនទេមែនទេបាទបង្កើតគ្នាមកមិនណាស្រុកគេជឿនលឿននេះគេគិតមុនយកកូនគេត្រូវគិតថាយកមកគេត្រូវចាំមិនអីមិនអីយើងនោះអត់ទេអាខ្វាក់ខ្វិនមិនក៏យកគ្នាបង្កើតកូននេះដឹងមិនទេចាស់ចាស់ចេះតែចឹងដឹងមិនគាត់ថាសេចក្តីសុខរបស់គាត់រៀបការឲ្យកូនងាប់ហើយសុខអីទេសំខាន់នេះរកការងារឲ្យកូនសំខាន់ឲ្យកូនរៀនសិក្សារៀនសូត្រឲ្យវាមានលំនឹងអានឹងទៅជារឿងជាអាជា priority ណាអាស្អីដែលសំខាន់ណារឿងប្តីរឿងប្រពន្ធហ្នឹងវាគ្មានប្របាក់ស្អីទៅគ្មានទៅប្រឡងស្អីទៅអានោះទីត្រូវគ្នាតែបន្តិចតាម Facebook ហ្នឹងក៏ត្រូវដែរអត់ថាទៅវាអត់ប្របាក់សោះហ្មងណារឿងប្តីរឿងប្រពន្ធតែរឿងប្របាក់រឿងរៀនសូត្រត្រូវប្រើពេលវេលាឃើញទេប្រកាសការខិតខំប្រឹងប្រែងមុខលបត្រឹមត្រូវអាហ្នឹងឯងដែលជារឿងសំខាន់ការងារល្អសុចរិតអីហ្នឹងសិតតែរឿងសំខាន់រឿងប្តីរឿងប្រពន្ធគ្មានថ្មមិនតន់ទៅរស់ប៉ុន្តែគិតថាវាមិនប្របាក់ធម្មជាតិណាធម្មជាតិមនុស្សប្រុសមនុស្សស្រីហ្នឹងវាមិនដាល់ថាអត់គូថ្មមិនជឿថាខ្លួនឯងអត់គូគូមិនគូលើយើងមែនទេ
ថាអត់មានរឿងហ្នឹងគួរឬមិនគួរហ្នឹងគួរឬមិនគួរហ្នឹងចំបងគួរបញ្ចោយបន្តត្រូវហ៎នៅមួយទៀតអស់ហើយដល់ហើយចិត្តដល់មកហ្នឹងខ្ញុំកណែបានស្ដាប់លោកម្ចាស់មានការយល់ដឹងច្រើនជាងមុនហើយទម្លាក់ចោលនៅមានអ្នកអីចឹងខ្លះដែរប៉ុន្តែហាក់ដូចជាយឺតពេលបន្តិចព្រោះអាយុចិត្ត50ហើយមានយឺតអីប៉ុណ្ណឹង Never too late Never too lateគឺថាមិនហិតយឺតពេលទេមិនដែលយឺតពេលទេឲ្យតែភ្ងាខ្លួនប៉ុន្តែចង់ឲ្យលោកម្ចាស់រកវិធីបញ្ចូលធម៌ល្អល្អក្នុងកម្មវិធីសិក្សាដល់ក្មេងៗខ្មែរចំនួនក្រោយឲ្យបានពលត្រូវនាំឲ្យនៅអំពើល្អប្រព្រឹត្តត្រូវថ្មនោះក៏វាមានកម្រិតដែរណាឃើញថ្មនិយាយចឹងថ្មគឺអីអស់ចាផងឯងបានត្រឹមនិយាយប៉ុណ្ណឹងឯងឲ្យស្មាទៅធ្វើអីឲ្យលើសហ្នឹងម៉ាស៊ីនស្មាមានប្រហែល40នោះឲ្យស្មាទៅធ្វើអីឲ្យលើសហ្នឹងវាទៅលញ្ញិតខ្ញុំឃើញខ្លួនឯងហ្នឹងមានតម្លៃដែរកុំឲ្យតម្លៃហ្នឹងមកលើអាត្មាអាត្មាឲ្យទៅលើញាតិញោមថាអើយគង់ជាមលុបអីចឹងណាស្មាថាវាមិនមែនទេវាទៅទាំងអស់គ្នាចឹងណាញាតិញោមសិតទៅសំខាន់សិតទៅ VIP person ទាំងអស់អ្នកស្ដាប់យល់ឡងយើងកុំទៅនិយាយអ្នកដែលស្ដាប់អត់យល់នឹងគ្នាទៅហើយទៅរំមុខព្រះអីក៏ទៅនឹងកុំនិយាយអីក៏ប៉ុន្តែអ្នកដែលបានស្ដាប់ថ្មយល់ហើយនឹងថ្មឲ្យពិន្ទុថាសិតតា VIP ប៉ុន្តែ VIP ពិតប្រាកដនឹងស្គាល់តម្លៃខ្លួនឯងថាត្រូវធ្វើអីដឹកនាំជីវិតខ្លួនឯងយ៉ាងម៉េចប្រតិបត្តិយ៉ាងម៉េចគ្រួសារយើងយ៉ាងម៉េចទៅពីយើងម្នាក់ម្នាក់នឹងថ្មក៏បុគ្គលតែម្នាក់ដែរថ្មមានកើតមក2នាក់ណាមានកើតមកយកជីវិតមកផ្លូនមកឬក៏រាងកាយគំនិតខួរក្បាលមកផ្លូនមកណាអត់ទេម្នាក់ដូចតែយើងដែរញាតិញោមដូចតាអាត្មាដែរអញ្ចឹងហើយវានិយាយវាសំខាន់ដូចតែគ្នានោះហើយយើងកុំឲ្យអ្នកណាមួយសំខាន់ណាស់រហូតដល់ទៅមានតែដំណងទេអូអានឹងអត់កើតទេហ្នឹងហើយយើងក៏សំខាន់ដែរក្នុងហ្នឹងអ្នកដតីទៀតក៏សំខាន់ដែរទើបយើងជួយគ្នាម្ដាយមកជើងទៅនោះដល់ហើយហ្នឹងហើយអញ្ចឹងសូមឲ្យមនុស្សទាំងអស់ដែលស្ដាប់យល់ហ្នឹងខ្ល้ายជាមនុស្សសំខាន់ស្ដាប់ហើយប៉ុន្តែមកពីមិនតាន់ដឹងថាខ្លួនឯងសំខាន់ជួនកាលមហិនសៀទេធរហ្នឹងខ្ល้ายគេសើចអូយទៅខ្ល้ายអីទេទៅបបួលផឹកគេមិនខ្ល้ายផងឬខុសសោះដល់តែយើងហ៊ានក្លាហានទាំងអស់គ្នាឡើងពួកអ្នកខ្លះគាត់ថាគាត់សៀធោះគ្មានណាហ៊ានចុចឡាយអីមួយអញ្ចឹងទៅបើថានិយាយអារឿងក៏ផ្លែកអត់ប្រយោជន៍មនុស្សសៀរាប់ភ្លេចអញ្ចឹងទៅអានផ្ដើមពីយើងដល់យើងជំនះដែរពីមកបើយើងយល់ថានឹងល្អហើយខ្លាចអីនឹងសៀមែនទេខាងគេជេរគ្នាសោះហេតុអីយើងហ៊ានសៀតែយើងល្អសោះហ្នឹងល្អច្រើនទៅយូរយូរអាក្រក់ហ្នឹងវាទៅជាចំនួនភាកតិចយើងវិញវាស្រួលហើយទាំងអស់គ្នាចឹងប៉ុណ្្នឹងចុះអាត្មាក៏មកដល់កន្លែងហើយចាត់ទុកថារួចពាក្យដែលថាឆ្លើយលើអស់សំណួរហើយក៏ចម្រើនពលាអ្នកគ្នាតែប៉ុណ្ណេះ